بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين، أما بعد، قال الله تعالى: واعبدوا الله ولا تشركوا به شيئا وبالوالدين إحسانا. بون مسلمين والمسلمات، السلام عليكم ورحمة الله وبركاته. នៅក្នុងចំណោមកតបកិច្ចដែលអល់ឡោះ Subhanahu wa ta'ala ដែលបានដាក់កតបកិច្ចមកលើខ្ញុំរបស់គាត់ទាំងឡាយនោះគឺការគោរពតអត់ទៅចំពោះអល់ឡោះ Subhanahu wa ta'ala ហើយបន្ទាប់ពីនោះគឺអល់ឡោះប្រើឲ្យមនុស្សជាតិទាំងអស់ត្រូវធ្វើល្អទៅចំពោះឪពុកម្ដាយដោយដល់ Allah Subhanahu wa ta'ala បានមានបន្ទូលនៅក្នុងសូរ៉ាទុននិសាអាយ៉ាទី60អាយ៉ាទី36ថាវ៉ាប៊ូឌុលឡោះវ៉ាឡាទុស្រីគូប៊ីហ៊ شيئا វ៉ាប៊ីលវ៉ាលីដៃនីអ៊ីហ្សានាមានន័យថាចូលពួកអ្នកគោរពតអាតទៅចំពោះ Allah ហើយចូលពួកអ្នកកុំធ្វើប្រការជ្រឹកទៅចំពោះ Allah Subhanahu wa ta'ala នៅអ្វីមួយហើយវ៉ាប៊ីលវ៉ាលីដៃនីអ៊ីហ្សានាចំពោះហើយចូលពួកអ្នកធ្វើល្អទៅចំពោះឪពុកម្ដាយនេះគឺជាលក្ខណៈពិសេសរបស់អ៊ុម្មាអ៊ីស្លាមដែលអល់ឡោះ Subhanahu wa ta'ala បានប្រើខ្ញុំរបស់គាត់ទាំងឡាយដើម្បីឲ្យពួកគេធ្វើល្អទៅចំពោះឪពុកម្ដាយបន្ទាប់ពីការប្រើឲ្យគោរពតអត់ទៅចំពោះអល់ឡោះ Subhanahu wa ta'ala ហើយ Allah Subhanahu wa ta'ala បានមានបន្ទូលនៅក្នុងសូរ៉ាលូកម៉ានអាយ៉ាទី14วะวัสไซนัลอินซานะบิวาลิดัยฮิฮะมะลัตซุอุมมุฮูวะฮนันอะลาวะฮนวะฟิซาลุฮูฟีอามัยนอันชกุรลีวะลิวาลิดัยกะวะอิลัยฮิลมะศีรวะอินญาฮะดะกะอะลาอันตุชริกะบิมาลัยซะลักะบิฮิอิลม์ฟะลาตุฏิอฮุมาวะซาฮิบะฮุมาฟิดดุนยามะอ์รูฟะมินไดทาហើយយើងបានប្តេជ្ញាទៅចំពោះមនុស្សលោកទាំងអស់ឲ្យពួកគេធ្វើល្អទៅចំពោះឪពុកម្ដាយរបស់ពួកគេហើយដោយសារឪពុកម្ដាយរបស់ពួកគេបានពោពុះរបស់ពួកគេហើយបានបំបើចំនួន2ឆ្នាំបន្ទាប់ពី2ឆ្នាំគឺពួកគេបានមេដាបានផ្ដាច់ការបំបើរបស់គេបន្ទាប់ពីហ្វីអាមៃនេះបន្ទាប់ពីរយៈពេល2ឆ្នាំដូច្នេះអានិសគុលីចូលពួកអ្នកសុគរថ្លែងអំណរគុណមកចំពោះយើងមកចំពោះអល់ឡោះស៊ូបហានាហូវតាឡាតាមរយៈការធ្វើអាម៉ាល់អ៊ីបាដាតតាមទៅចំពោះអល់ឡោះស៊ូបហានាហូវតាឡាហើយវ៉ាវ៉ាលីដៃហើយចូលអ្នកធ្វើល្អទៅចំពោះឪពុកម្ដាយវ៉ាអ៊ីឡៃលណាស៊ីរហើយមកចំពោះយើងមកជួបអល់ឡោះ Subhanahu wa ta'ala គឺជាកន្លែងដែលពួកអ្នកត្រូវតែវិលត្រឡប់នៅក្នុងករណីដែលឪពុកម្ដាយទាំងពីរគាត់ប្រើឲ្យយើងធ្វើប្រការជ្រិតវ៉ាល់ហ្វាឡាទុតិអ៊ូម៉ាអល់ឡោះបានបញ្ជាក់ថាវ៉ាអ៊ីនជាហាដាកអាឡាអានទុស្រីកាប៊ីម៉ាឡៃសាលាកាប៊ីអ៊ីលម៍ហ្វាឡាទុតិអ៊ូម៉ា
្នុងករណីដែលឪពុកម្ដាយគាត់មិនទទួលបាននៅឧបមអ៊ីស្លាមហើយគាត់បង្ខិតបង្ខំឲ្យពួកឲ្យអ្នកប្រព្រឹត្តនៅប្រការឆរិកមកចំពោះយើងអល់ឡោះបានប្រាប់ថាក្នុងករណីនេះហ្វាឡាទូតិហូម៉ាជួយពួកអ្នកកុំតាត់កុំគោរពតាមពួកគាត់ទាំងពីរអីនៅក្នុងករណីនេះក៏ប៉ុន្តែវ៉ាសាហិបហូម៉ាហ្វីឌុនយ៉ាម៉ារូហ្វាត្រូវតែធ្វើល្អនិងរាប់អានទំនាក់ទំនងឲ្យបានល្អនៅក្នុងលោកីយ៍នេះណាវ៉ាសាហិបហូម៉ាហ្វីឌុនយ៉ាម៉ារូហ្វាក្នុងករណីដែលឪពុកម្ដាយគាត់មិនទាន់ទទួលបាននៅឧបមាអ៊ីស្លាមក៏ដោយហើយចូលពួកអ្នកទំនាក់ទំនងល្អធ្វើល្អទៅចំពោះឪពុកម្ដាយរបស់ពួកអ្នកក្នុងលោកីយ៍នេះណាវ៉ាសាហិបហូម៉ាហ្វីឌុនយ៉ាម៉ារូហ្វាជាទាំងអស់នេះគឺជាបណ្ដាំរបស់អល់ឡោះស៊ុបហានាហូវ៉តអាឡាដែលប្រើឲ្យយើងទាំងអស់គ្នាធ្វើល្អនិងអណិតស្រឡាញ់ទៅចំពោះឪពុកម្ដាយរបស់យើងទាំងពីរអល់ឡោះស៊ុបហានាហូវ៉តអាឡាបានមានបន្ទូលនៅក្នុងសូរ៉ាអ៊ីស្រាអាយ៉ាទី23និងអាយ៉ាទី24ទៀតថាវ៉ាកដារ៉ាប់ប៊ូកាអ៊ឡាតាប៊ូឌូអ៊ីឡាអ៊ីយ៉ាវ៉ាប៊ីលវ៉ាលីដៃនអ៊ីហ្សានាإما يبلغن عندك الكبر أحدهما أو كلاهما فلا تقل لهما أف ولا تنهرهما وقل لهما قولا كريما واخفض لهما جناح الذل من الرحمة وقل رب ارحمهما كما ربياني صغيرا من إتها الله سبحانه وتعالى بان دع كتبكي ها بجاه رباني بان دع كتبكي موجبوهن ألا تعبدوا Alla ta'budu illa iyyah chu nak men kom korop chu nak kom korop te ibadat leuk lai tae mok chepuh jeung mok chepuh Allah te moy kot hai bontot pi noh phliem Allah ban prat wa bil walidaini ihsana hai chepuh puk marai teang pi chepuh meda beda tron puk nak tron te tveu lo tron tae tveu lo te chepuh puk ke teang pi ជាពិសេសអ៊ីម៉ាយ៉ាប់លូហ្នណ عندك الكبر احدهما او كلاهما នៅពេលដែលពួកគេទាំងពីរនាក់នៅក្នុងចំណោមទាំងពីរនោះណាម្ដាយឬក៏ឪពុកគេចាស់ជរាទៅណាចូលពួកអ្នក فلا تقل لهما اوف ولا تنهرهما ចូលពួកអ្នកកុំប្រាពាក្យសម្ដីដែលមិនសមរម្យឬក៏កុំហកទៅចំពោះពួកគេទាំងពីរអីសោះវ៉ាកុលលហូម៉ាកោលានគារីម៉ាហើយចូលពួកអ្នកនិយាយពាក្យសម្ដីដែលល្អពាក្យនិយាយដែលដែលពីរោះយ៉ាអល់ឡោះប្រាឲ្យយើងវ៉ាហ្វុតលហូម៉ាជាណហដ្ឌុលលីមីនរ៉ហ្មាអល់ឡោះប្រាឲ្យយើងតើអស់គ្នាបន្ទាបខ្លួនណាបន្ទាបខ្លួនរបស់ពួកយើងដោយអាណិតស្រឡាញ់ដោយក្តីអាណិតស្រឡាញ់ទៅចំពោះពួកគេទាំងពីរនៅពេលដែលពួកគាត់ទាំងពីរមានអាយុវ័យចំណាស់ទៅមិនត្រឹមតែប៉ុណ្ណោះអល់ឡោះប្រាឲ្យយើងសូមដូអើសូមបួងសួងអំពីអល់ឡោះស៊ុបហានាហូវ៉តអាឡាឲ្យម្ចាស់អណិតស្រឡាញ់ទៅចំពោះពួកគាត់ទាំងពីរដោយដែលពួកគាត់ទាំងពីរបានបីបាច់ថែរក្សាពួកយើងកាលដែលនៅទីទួចកាម៉ារ៉ាប៊ៃយ៉ានីសាហ្គីរ៉ាយ៉ាជាងទាំងអស់នេះគឺជាបណ្ដាំរបស់ Allah Subhanahu wa ta'ala ឬក៏ជាកតាបកិច្ចដែល Allah Subhanahu wa ta'ala ប្រាមកចំពោះខ្ញុំរបស់គាត់ឲ្យគោរពតាអត់ទៅចំពោះគាត់ហើយបន្តពីនោះភ្លាមគឺឲ្យ
តាអត់ធ្វើល្អទៅចំពោះឪពុកម្ដាយហើយសូមឲ្យឌូអាពីអល់ឡោះស៊ុបហានាហូវតាអាឡាឲ្យពួកគេឲ្យអល់ឡោះស៊ុបហានាហូវតាអាឡាមេត្តាអណិតស្រឡាញ់និងបីបាច់និងថែរក្សាពួកគេដូចដែលមេត្តាវេទនារបស់យើងបានថែរក្សានិងអណិតស្រឡាញ់យើងទាំងអស់គ្នាកាលនៅពីទូចដូចនេះដែរហើយនៅក្នុងហាឌីសរបស់នប៊ីយើងសល្លឡោះអាលីវ៉ាសាឡាំបានបញ្ជាក់ទីថាអានអាប់ឌីឡាប៊ិនមស្អូឌរ៉ាឌីឡោះអានហូកាលសាអលតុនប៊ីយសល្លឡោះអាលីវ៉ាសាឡាំអាយុលអាមលអហាប់អ៊ីលឡោះកាលអស្សឡាតុអាឡាវ៉ាក់ទីហាកុលតុស៊ុមអៃកាលប៊ីរុលវ៉ាលីដៃនកុលតុស៊ុមអៃកាលអលជីហាឌូហ្វីសាប៊ីលឡាហអហាឌីសអំពីអាប់ឌុលឡោះប៊ិនមស្អូឌរ៉ាឌីឡោះអានហូកាលបានជាទីថាខ្ញុំបានសួរនប៊ីសល្លឡោះអាលីវ៉ាសាឡាំថាអំពីអាម៉ាល់អ្វីទៅដែលជាទីស្រឡាញ់ទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡានោះអល់ឡោះណាប៊ីបានឆ្លើយថាអស្សឡាតុអាឡាវ៉ាក់ទីហាសំបះយ៉ាងនៅចំពេលវេលារបស់វាយាហាឌីសមួយទៀតបានបញ្ជាក់ថាសំបះយ៉ាងនៅអវ៉ាល់វ៉ាក់ទូជាសំខាន់គឺអស្សឡាតុអាឡាវ៉ាក់ទីហាសំបះយ៉ាងនៅចំពេលវេលារបស់វាបន្ទាប់មកគាត់បានសួរណាប៊ីថាបន្ទាប់មកគឺទង្វើអ្វីដែលជាទីស្រឡាញ់ទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាទីនោះគាត់បានឆ្លើយថាបិរុលវ៉ាលីដៃនណាប៊ីបានឆ្លើយថាគឺការធ្វើល្អកតញ្ញូទៅចំពោះឪពុកម្ដាយយ៉ាហើយក្រោយមកគាត់បានសួរថាបន្ទាប់មកតាអាម៉ាល់អ្វីដែលជាទីស្រឡាញ់ទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាណាប៊ីបានឆ្លើយថាអ៊ីជីហាឌូហ្វីសាប៊ីលឡាគឺការតស៊ូអ៊ីជីហាឌហ្វីសាប៊ីលឡាយ៉ាជាងបងប្អូនមុស្លីមនិងមុស្លីមាតបណ្ដាអាយ៉ាត់ទាំងប្រមាណនិងហាឌីសរបស់ណាប៊ីសល្លឡោះអាលីវ៉ាសាឡាំដែលបានលើកឡើងអំពីនេះសិតតែជាបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតាឡានិងជំរុញឲ្យយើងទាំងអស់គ្នាធ្វើល្អទៅចំពោះឪពុកម្ដាយហើយឲ្យយើងសុំដូអាទៅចំពោះពួកគេទាំងពីរដើម្បីអល់ឡោះស៊ុបហានាហូវតាឡាអណិតស្រឡាញ់ពួកគេដូចដែលពួកគេអណិតស្រឡាញ់មកចំពោះយើងកាលដូចយើងនៅពីទូទៅជាដែរ هذا وبالله التوفيق والهدايه والسلام عليكم ورحمه الله وبركاته